ជាងចាំងថ្ងៃទេបងប្អូនអើយនោះឃើញខ្មៅខ្មៅហោះបងប្អូនចំខ្យល់អត់អត់ហ្នឹងបងប្អូននៅពេលទៅណាក៏ហោះដែរបងប្អូនហោះគ្រប់កន្លែងហោះហោះពូហោះអូទៅមុនលុយបងប្អូនលឿនណាលឿនឆ្លុយបងប្អូនស្ដីប្រូ បាទស្ដី ថ្ងៃនេះយើងមកកន្លែងដដែលហ្នឹងថ្ងៃនេះ បាទបាទបាទកន្លែងដែរមកតេះនេះខ្លាញ់វាជាប់កតុយដាច់តិចតិចនោះស្នាមកតុយ បងប្អូនអើយខ្លែងដាច់កន្ទុយអស់ច្រើនណាស់មើលទៅបងប្អូនខ្លែង ដាច់អស់ដាច់វាតាក់មក ដាច់ខ្លែងសឬដាច់ខ្លែងខ្មៅប្រូ ដាច់ផ្ដាច់ទាំងសទាំងខ្មៅនោះនេះ សនិងខ្មៅ ខ្មៅនេះពាក់ចូលគ្នា នេះបងប្អូនអើយតាក់ហ្នឹងបងប្អូន នេះនេះដាច់អស់នោះផ្ដាច់ ដាច់អស់ហ្នឹងបងប្អូនអើយ ហើយកតុយនេះសល់ប្រហែលជា តហើយជាមែនតែយើងតវាបានទេ 5ម៉ែត្រតបានតែគាត់ខ្ជិល តែចាំបោះប៉ុណ្្នឹងសិនហើយចាំលើកក្រោយចាំតកន្ទុយ ហោះហ្នឹងសិន តែលើកក្រោយមានឆ្នៃដាក់ពណ៌អីផ្សេងហ៎ តែមើលរត់ដាក់ពណ៌បៃតងពណ៌អីវិញតែមើលមើលថងទេ ឥឡូវយើងធ្វើការកាត់ខ្សែសិនបងយើងធ្វើការតវាសាមីសាមិញจะពាក់ដល់បងពាក់ខ្លាំងមែនទែនចាំមិញឮថាដូចចង់ដាច់អាកន្លែងស្នាមនោះដែរ នេះដាច់នេះវាតាក់គ្នា អូបងប្អូនអើយចង់ដាច់បងប្អូននេះ នេះធ្លុះទេ ធ្លុះបន្តិចតែអីបោះបានទេ ហោះបាន ហោះបានបងហោះបាន តែមើលយើងដូរតុយ អែមបងហើយថ្ងៃនេះយើងមកបានអ្នកដែរថ្ងៃនេះ នោះមកមកអ៊ី មកមួយអេងបងប្អូនអើយតែពីរមក3នាក់បងប្អូនថ្ងៃនេះហើយបាត់ថ្ងៃនេះយើងមួយរយៈក្រោយនោះអត់សូវឃើញកូនធីមបានទេ កូនធីមដាក់ផុតខែខ្លែងទៅលេងលេងហើយក ូនធីមតដល់ដីខ្លែងវិញបងប្អូនអើយកូនធីមគាត់តដីខ្លែងគាត់លេងបានហើយនេះរៀងស្ទើរខ្យល់ចេញបងប្អូនដោយសារតែមេឃហប់ចង់ហូបភ្លៀងផងបងប្អូន ទៅចោល ខ្មៅផងព្រោះដីដីគេធ្វើស្រែបងប្អូនអើយខែ6ខែ7ហើយ អេងមក អីបងប្អូនតែ2ខែទៀតដល់ខែខ្លែងវិញ អេង អេងជួយខាងខ្លែងតិចនេះបងប្អូនដោយសារកូនធីមចុងក្រោយនេះតូចជាងគេមកមកជួយខាងខ្លែង អ៊ូចង់លងកស៊ូទៀតអស់កាន់ហើយ យើងបាក់ទេបងប្អូនអើយដោយសារតែយើង តោះ ទៅពាក់មិញអែមបងប៉ុណ្ណេះបើអ៊ីងដើរទៅក្រៅអ៊ីងអត់ទៅនោះមក ដើរដើរដើរទៅទៅ តោះដើរទៅក្រៅបន្តិចហ្នឹងបងឥឡូវយើងអ៊ីងដើរទៅបង ថ្លៃទៅទៅទៅ ទៅ5ម៉ែត្រនោះស្រាក់ទៅបងប្អូនអើយដឹងហោះដឹងអត់ទេទៅតែថ្ងៃនេះយើងយកខ្លែងមួយម៉ាត់ដែរថ្ងៃនេះ បាញ់2អានោះ ខ្លែង2ចុះឲ្យខ្លែងត្រីមួយទៀតហ៎ អត់ខ្លាញ់គ្រីមទៀត 3បង3បង បាញ់នេះដឹងតោះ ខ្លែងតិចដល់ហោះបងអានេះវាអត់សូវស៊ីខ្យល់ទេបងនេះវានៅតែអែមអានេះមិនដាច់ណាបងវាក៏ច្បាត់ទេណានេះ ប៉ុណ្ណឹងបាន វាអត់ដាច់ទេបងវាក៏ច្បាត់ទេតោះក្បាលសិនយើងចាំខ្យល់សិនយ៉ាខ្យល់មកតិចទេបងតែថាថ្ងៃហ្នឹងស្ទើរគាត់ថាថ្ងៃហ្នឹងយើងស្ទើរនេះតិចបង យើងយកឡើងមួយសិនយើងស្ទើរតិចបងនេះអត់ដូចលើកមុនអាអាមកអាទិត្យមុនអាហ្នឹងវាខ្យល់រៀងខ្លាំងជាងនេះតែប៉ុណ្នេះបានបងហោះបានហោះបានតោះកុំមកអ៊ីងកាន់ស្រួលសិនអ៊ីងមកសិនតោះតាមួយសិនមួយសិនចាប់ខ្យល់តិចចាប់ខ្យល់តិចទីបងយើងយកឲ្យឡើងល្អមែនតើបងច្បាស់ស្អាតមែនតើបងតោះតោះតោះអ៊ីងលើកអ៊ីងលើកលើកពោះសិនអ៊ីងតោះ1 2 3តើបងអូហោះបងអូតើបងយ៉ាអូហោះបងអឺហោះបងស្រាក់តុយមែនតែវាហោះអឺតែថាវាអត់សូវធ្ងន់កតុយបងវាអត់សូវធ្ងន់កតុយបងបងមើលសៀងស្រាក់តុយតិចបងវាវាក់ដែរបងអើយវាអត់ធ្ងន់កតុយតែអីបងយើងហោះបានស្ដាយបងអើយបើរដូវខ្យល់វិញហោះបាត់ហើយប៉ុណ្ណេះព្រោះចាក់តែទ្រូងត្រូវខ្លាយយើងធ្វើអីត្រូវគាត់ថាស្រាក់កតុយថាវាដាច់វាจะពាក់មិញយើងទាញវាដាច់តែប៉ុណ្ណេះហោះបងមិនខែខ្លាយផងហោះប៉ុណ្ណឹងអូយើងចាំងថ្ងៃទេបងអើយនោះឃើញខ្មៅខ្មៅហោះបង ចំខ្យល់អត់អត់ហ្នឹងទេបងប្អូននៅពេលទៅណាក៏ហោះដែរបងប្អូនហោះគ្រប់កន្លែងហោះហោះពូហោះអូទៅមុនលុយបងប្អូនលឿនណាលឿនឆ្លុយបងប្អូនអូនោះអ្នករត់ដល់នោះបងប្អូនអ្នករត់ទៅនេះខ្លាយលឿនមែនតើអូទៅនោះវិញអូហោះខ្ពស់ទៅខ្ពស់ទៅបងប្អូនខ្ពស់ទៅខ្ពស់ទៅបងប្អូនមួយចង់ឃើញអូលឿនណាលឿនឆ្លុយលឿនឆ្លុយបងប្អូនមួយចង់ឃើញបងប្អូនខ្ពស់ទៅខ្ពស់ទៅអូរត់ធ្លាក់បងប្អូនអីធ្លាក់ឡាវាស្ទើរកតុយវិញបងប្អូនវាធ្ងន់ក្បាលបើកតុយវារៀងអឺវែងរៀងនេះជាងនឹងតិចវាអាចថាវាយោងគ្នារួចវាហោះនឹងហើយណាមួយខ្យល់វាមិនសូវខ្លាំងផងរៀងបាក់តិចបងប្អូននេះកន្លែងនេះបងប្អូនស្ដាប់កន្លែងយើងផុសឆ្នាំមុនកន្លែងមានវាសែមានអីដល់ពេលមានវាសែអីស្អាតហ្នឹងគ្រាន់ថាឥឡូវវាគេអត់ទាន់ដល់ដីគេធ្វើស្រែអេដល់ដីទេតែគេទំព្យួរបងប្អូនដល់ពេលអាសូវរទុំគេរៀបឈូតអាហ្នឹងស្អាតបងប្អូនទេភាព ហោះបងហោះតន់ធ្លាក់បងនេះឥឡូវយើងរត់ទៀតបងនេះបងឥឡូវយើងធ្វើការរត់ថែមទៀតហោះបងហោះអូតន់ធ្លាក់បងអូនេះមើលចំត្រឹមនេះស្អាតណាស់បងមើលបងមើលឃើញច្បាស់ច្បាស់មែនតើបងអូស្អាតមែនតើបងអើយអូអែមតែខ្មៅភីចហ្មងបងអឺអឺដាច់ខ្សែអត់អីអឺអូឡើងវិញបងអូឡើងស្អាតណាស់អូចាក់ចាក់ទៀតអូចាក់បងចាក់យើងសំខាន់យើងអ្នកចាក់តែរូងយើងត្រូវអឺយើងត្រូវ ប្រសពដែរបើចាក់អត់ប្រសពយើងអត់ត្រូវចេះចាក់ក៏វាអត់ហោះដែរបងអាខ្សែទូនឹងសំខាន់ណាស់បង ហើយការធ្វើខ្លែងតង់ធ្លាក់បងប្អូននោះឥឡូវយើងរត់តាំងពីរត់ទៅហើយរត់មកវិញហើយនៅតែអត់ថន់ធ្លាក់ទៀតបងប្អូនហើយអូអែមតែស្ដាយបងប្អូនអើយបើបើសិនជាខែខ្យល់វិញខែខ្លែងវិញហោះចុយឥឡូវយើងយើងតាមមើលទៀតបងប្អូនព្រោះអីឃើញខ្លែងអត់ធ្លាក់ហងនៅហោះស្អាតអញ្ចឹងអូស្ដាយបងប្អូនអើយបើអាចហោះបងប្អូននេះហោះមកហោះមកទៀតឯងយើងរត់មកជាជុំទី2បងប្អូនណែអូអូនេះឡើងបងប្អូនខ្លែងខ្លែងត្រីអ៊ីងមកដែរណាអូអ៊ីងមកដែរអូហើយអ៊ីងហោះដែរបងប្អូនអ៊ីងចូលចិត្តអេអ៊ីងមកវិញខែខំអ៊ីងហេមកណាមកពូមកពូហេហោះឆ្កែមកអានោះវារត់មកពីក្បាលនោះតោះអ៊ីងអ៊ីងមួយខ្សែមួយខ្សែសិនអត់អីឥឡូវយើងធ្លាក់វិញសិនបងប្អូនដោយសារតែយើងរត់រៀងយូរដែររៀងហត់ដែរណ៎អ៊ីងណ៎នោះហើយណាមួយឆ្កែព្រឹសដល់បងប្អូនអើយយើង តែចេះវាយខ្ញុំទៀតអើយវាយចា តើអ៊ីងរត់ទៅខាងនោះវិញកុំឲ្យឆ្កែតោះរត់ទៅនោះវិញតោះរត់ទៅនោះវិញ ជួយកាន់ខ្ញុំ ឥឡូវអ៊ីងឲ្យខ្ញុំជួយកាន់បងប្អូនឥឡូវយើងធ្វើការដាក់0.5ឲ្យបងប្អូនមើលសិនតោះតើអ៊ីងយកឡើងមួយសិនអ៊ីងអូអ៊ីងអ៊ីអ៊ីងអ៊ីងនេះទៀតបងប្អូនមួយអ៊ីងអ៊ីងនេះបងតើអ៊ីងមូខ្សែមើលមូខ្សែទៀតមូខ្សែស្ទាយថ្មីមើលហ្នឹងអូអ៊ីងចេះមូទៅតោះអ៊ីងតោះដាក់ទៅក្រោយអ៊ីងដាក់ទៅក្រោយតើអ៊ីងដាក់ទៅក្រោយបងប្អូននេះខ្លែងជាងបងប្អូននេះខ្លែងជាងតើអ៊ីងដាក់ទៅក្រោយដាក់ទៅក្រោយអ៊ីងដាក់ទៅក្រោយតើដាក់ទៅក្រោយរត់អេដាក់វែងតិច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 តើតើអ៊ីង1 2 3អូហាមបងហាមបងអូតើតើបងអឺមួយមួយអ៊ីងមួយមួយអូអែមតែនបងអែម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 កប់សេរីមែនតើអែមបងអូលយមែនតើអូអែមអែមចឹងឥឡូវអ៊ីងใส่ទឹកបងប្អូនអើយនេះអ៊ីងទៅទិញទឹកផឹកហ្នឹងបងចឹងវីដេអូមានប៉ុណ្ណឹងសិនបងប្អូនតែអ៊ីង bye bye បងប្អូនមួយមើល បាយ ហើយកុំជួយចុច subscribe អឺកុំអឺជួយចុច subscribe ហើយអឺចុចសញ្ញាកណ្ដឹងម្នាក់មួយបងប្អូនដើម្បីទទួលបានវីដេអូខ្លៃបន្តបន្តទៀត។